ហើយរាល់ថ្ងៃនេះរស់ស៊ីស្អីក៏មិនឡើងរស់ស៊ីស្អីក៏មិនឡើងទៅរកមើលគ្រូទាញបន្តិចសិនវិញអាសាលវ៉ាសាល បាទម៉ែ រ៉ែនៅចង់ផ្ទះម៉ែនេះរត់ទៅចង់ភូមិផ្លែត បាទម៉ែហេម៉ែអញទៅហើយដើរលេងវិញណា ជុំរយៈអាស្ងាត់ដល់ហើយវៃមួយរយៈនេះអញកំពុងតែដាច់លុយចាយផងហើយបើអត់អ្នកមកទាយអញ្ចឹងអញបានលុយមកពីណាចាយអា ហើយគេថានៅចង់ភូមិនេះមានគ្រូទាយហើយឡូវឯងដើរឡើងចង់ដល់ពាក់កណ្ដាលភូមិវិញទៀតហើយនៅតែរកគ្រូនឹងមិនឃើញទៀតនៅណាទៅវៃអឺនៅនេះសោះឯងខំដើររាល់ឡើងមួយថ្ងៃលោកគ្រូអើយស្អីគេហ្នឹងមក អេមករកគ្រូទាយសួរស្អីនឹងទៀតគ្រូទាយហ្នឹងអា អូយខ្ញុំខំទៅភ្ញាក់ខ្ញុំនេះឆ្មានតែខ្មោចបើមកឡើងដូចខ្មោចទេហ្នឹង អេឥឡូវសួរថាមកទាយឬក៏មកដៀលគ្រូទាយហ្នឹង ខ្ញុំនេះមកទូទាយណាលោកគ្រូ អឺបើថាមកទូទាយដឹងទូទាយកំឡំដៀលហើយចង់មកទូទាយពីអីដែរ ខ្ញុំមកចង់ឲ្យលោកគ្រូទូទាយថាអនាគតណាខ្ញុំនេះខ្លាចជាមហាសេដ្ឋីអត់បើរាល់ថ្ងៃខ្ញុំក្រសង្អីឯហ្នឹង ស្អីគេចង់ខ្លាចជាមហាសេដ្ឋីចង់ខ្លាចជាមហាសេដ្ឋីហ្នឹងរាល់ថ្ងៃរកស៊ីស្អី អត់រកស៊ីអីផងរាល់ថ្ងៃរកស៊ីបាយក្នុងឆ្នាំង ថាម៉េចរកស៊ីបាយក្នុងឆ្នាំង ចាស់លោកគ្រូខ្ញុំនេះស៊ីបាយក្នុងឆ្នាំងហើយចុះលោកគ្រូស៊ីបាយក្រៅឆ្នាំងមែនចុះ អឺមិនមានន័យថាអាស៊ីឆ្អែតហ្នឹងទេអាមុខរបររកស៊ីហ៎រកស៊ីស្អី អូអញ្ចឹងឯងចុះ រាល់ថ្ងៃនេះខ្ញុំមកធ្វើអីផងខ្ញុំដេកស៊ី ងាប់អញណាដេកស៊ីដេកស៊ីសោះចង់កើតជាមហាសេដ្ឋីដែរត្រង់អញនេះបោកគេត្រង់ត្រកមិនចង់មានកស៊ីផង ហ្នឹងលោកគ្រូ អត់មានអីផងមិនអីទេចាំលោកគ្រូទូទាយឲ្យតែមុននឹងទូទាយ ស្អីគេលោកគ្រូ តនើប អូអញ្ចឹងណែលោកគ្រូ កាច់ធូតយកមកស្លឹករស់ស៊ីតតងាប់ទៀតណាក៏រស់ស៊ីមិនមានដែរដោយសារតែមានកូនចង្រៃ ថាម៉េចមានកូនចង្រៃ មែនហើយ ហើយអញ្ចឹងគួរធ្វើម៉េចទៅលោកគ្រូ ត្រូវតែដេញវាចេញពីផ្ទះបានរស់ស៊ីឡើង ចាលោកគ្រូខ្ញុំអរគុណលោកគ្រូហើយដែលលោកគ្រូនេះបានទូទាយខ្ញុំ មិនអីទេហើយពេលនេះវាកំពុងតែនាំគ្រោះចូលទៅក្នុងផ្ទះហើយ ថាម៉េចនាំគ្រូចូលក្នុងផ្ទះ មែនហើយបើឯងមិនជឿយើងទេឯងទៅមើលវានៅមាត់បឹងទៅ បើអញ្ចឹងខ្ញុំទៅសិនហើយលោកគ្រូ ហឹមអញបោកសោះចិត្តតែជឿអញដែរអាដូងអាដូង បោកគេបានហើយមែនលោកគ្រូ អើបោកបានហើយឥឡូវដល់វគ្គឯងទៅធ្វើការម្ដងហើយ បាទលោកគ្រូ អាកុកលេងចេះដល់អត់ច្បាស់សោះ អាមែនតា តើណាគេកាប់វាយកទៅលេងបលឹកបលយ អើតោះចាំផ្លែឲ្យក្បិតសិន អើ អ្នកសាក្បិតមកហើយ អើចាំអញកាប់ លោកគ្រូទាយថាពួកអាហ្នឹងវានៅមិនបឹងហើយចេះនៅឯណាមិនគុំខើចអឺនៅនោះសោះហើយចុះវាគ្រាន់តែកាប់ដើមចេកសោះមិនបានថាវានាំគ្រូចូលផ្ទះហើយអាពីរនេះហើយនោះគ្នាធ្វើស្អីណា អឺម៉ែខ្ញុំកាប់ដើមចេកយកធ្វើបលឹកបលលេង ហឹមអានេះចំជាចង្រៃនោះចង្រៃហើយដឹងអត់ថាគ្រូទាយថាហើយនេះនាំគ្រូចូលផ្ទះហ៎ ថាម៉េចម៉ែក៏តែកាប់ដើមចេកសោះនាំគ្រូចូលផ្ទះដែរ អើចាញ់មិនដឹងមកគ្រូទាយថាអញ្ចឹង ពួកអាក្មេងក្មេងពួកឯងហ៊ានមកកាប់ចម្រោកយើងនៅផងហ៎យើងនឹងសម្លាប់ពួកឯង អើយខ្មោចអើយហើយឃើញអត់គ្រូទាយថាឯងចង្រៃចង្រៃមែនណា ម៉ែគិតធ្វើម៉េចទៅ មានគិតធ្វើម៉េចនោះគ្នារត់ហ្នឹងឯងខ្មោចកាច់កងមកអស់ទាំងអស់គ្នាឡើយ ខ្មោចខ្លែងខ្លាយសោះក៏ជឿដែរតែប៉ុណ្ណេះបានលុយស៊ីស៊ុបពីអ្នកលោកគ្រូទៀតហើយ អាសាលអញអត់ឲ្យឯងនៅជាមួយអញទេហើយចង្រៃហ៎ បើម៉ែឯងអត់ឲ្យខ្ញុំនៅជាមួយឲ្យខ្ញុំទៅនៅឯណាចុះ ហើយទៅណៃណាទៅទៅ ម៉ែឯងដាច់ចិត្តដេញខ្ញុំចោលដែរមែន ទោះមិនដាច់ហ៎ក៏ត្រូវតែដាច់ដែរបើឯងចង្រៃម្លឹងម្លឹងហ៎ទៅឆាប់ចេញផ្ទះអញហ៎ ខ្ញុំទៅក៏បានដែរសុំមកគុកនៅដែរអាអាកុកអើយអេអាកុក ហើយមានកាយអាសាឡា អញថាមកសុំម៉ែនៅជាមួយណាម៉ែឯងដេញចេញពីផ្ទះហើយ អាអត់អីទេចាំអញសុំម៉ែអញឲ្យម៉ែអើយម៉ែ ហើយហាអញមានកែអាកុក ម៉ែអាសាលវាសុំចឹងនៅផ្ទះដែរម៉ែវាដេញវាចេញពីផ្ទះបាត់ហើយ ថាម៉េចម៉ែវាដេញវាចេញពីផ្ទះហឹមហាម៉េចមកម៉ែវាដេញ គឺអញ្ចេះណាមីងម៉ែខ្ញុំមកដឹងទៅរកគ្រូទាយណាឯងហើយគ្រូទាយនឹងទាយថាខ្ញុំចង្រៃហើយក៏ដេញខ្ញុំចេញពីផ្ទះបណ្ដោយ ហឹមសង្ស័យអ្នកធីទៅមកគ្រូបងនៅចុងភូមិទៅដឹងអត់អីក្មួយចាំមីងទៅនិយាយជាមួយម៉ែក្មួយ បាទមីង អ្នកធីខ្ញុំថាទៅរកអ្នកឯងនៅផ្ទះឥឡូវជួបតាមផ្លូវល្មម ហើយនៅទិឯងរកខ្ញុំមានកាយផង ខ្ញុំចង់សួរអ្នកឯងថាអាម៉េចបានអ្នកឯងដេញកូនចេញពីផ្ទះហ្នឹងណា អូដោយសារខ្ញុំទៅមើលគ្រូទាយហ្នឹងហើយគ្រូទាយថាវានេះចង្រៃបានខ្ញុំហ្នឹងដេញវាចេញពីផ្ទះហ្នឹងណា អូហើយអញ្ចឹងអ្នកឯងទៅមើលគ្រូទាយឯណា គ្រូទាយនៅចុងភូមិហ្នឹងណាអ្នក អញថាគ្រូទាយហ្នឹងគ្រូទាយហ្នឹងមែនគ្រូទាយហ្នឹងគ្រូទាយបោកអង្តានេះ ថាម៉េចគ្រូទាយបោកហើយម៉េចបានអ្នកឯងដឹងថាគ្រូទាយនឹងបោក អូអាគ្រូទាយហ្នឹងធ្លាប់បោកខ្ញុំម្ដងដែរបើអ្នកឯងមិនជឿទេទៅមើលជាមួយខ្ញុំមក ហេហេមករយៈនេះមុខរបររស់ស៊ីយើងកាក់កបដល់ហើយឥឡូវចែកលុយគ្នា មកលោកគ្រូ ហឹមចែកស្មើ អូតែប៉ុណ្ណេះបានស៊ីស៊ុបទៀតហើយ នោះអ្នកឯងឃើញអត់ពងចែកលុយគ្នា អឺថាបោកបោកមាន អឺគេមិនតាន់បាត់រត់ទៅគេចាប់ដាក់គុកឥឡូវហើយ ហ្នឹងហើយម៉ែឯងជឿគ្រូទាយពេកសំណាងល្អហើយគ្រូទាយឲ្យទៅស៊ីអាចហើយកុំឲ្យទៅស៊ីអាចបាត់ ហឹមឌឺអញទៀតឯងចឹងចឹងអញទ្រាំបានទេអញ អើយ